អាដាមស៊ុយសែមរាយការឲ្យរាល់ថ្ងៃតើវ៉ារីអកិសនីក្នុងមួយថ្ងៃចេញបានប្រមាណខ្ញុំកណាខ្ញុំឃើញចំនួនវ៉ារីអកិសនីចេញក្នុងចំនួនមួយតិចដូច្នេះបែរជាភ័យបែរជាភ័យយប់មិញនេះវ៉ារីអកិសនីយើងពីម្សិលចេញតែ93មេហ្គាវ៉ាត់ទៅ73030មេហ្គាវ៉ាត់ក្នុងកម្លាំង1328មេហ្គាវ៉ាត់អញ្ចឹងទេខ្ញុំកណាខ្ញុំបែរជាភ័យប៉ុន្តែអាដាមសុយសាមបានពន្យល់ពីម្សិលនៅក្នុងរបាយការណ៍នោះហើយរបាយការណ៍នោះបានបញ្ជាក់ថាការដែលបញ្ចេញតិចបញ្ចេញវ៉ារីអគិសនីតិចគឺមូលហេតុដែលយើងសំខិតខំទៅសំទឹកទឹកប្រៀបធៀបឆ្នាំទៅក្នុងខែវិច្ឆិកាដូចនេះយើងបានប្រើប្រាស់ទឹកក្នុងហាងវ៉ារីអគិសនីហោះ 30% ទៅហើយប៉ុន្តែឆ្នាំនេះគឺរយៈពេលដូចគ្នាយើងរសារទឹកក្នុងហាងវ៉ារីអគិសនីចំនួន 100% ដើម្បីធានាថាយើងនឹងមានទឹករុញទូបីនជាបន្តបន្តដោយមិនមានការខ្វះខាតអញ្ចឹងទេសូមអរគុណការពន្យល់របស់អាដាមសុយសែមដែលមុននេះខ្ញុំមានការបារម្ភព្រោះខ្ញុំបានសន្យាជាមួយនឹងអ្នកទីក្រុងភ្នំពេញថាខិតខំធ្វើយ៉ាងម៉េចក៏មកកាត់ភ្លើងអ្នកទីក្រុងភ្នំពេញប៉ុន្តែឥឡូវនេះយើងមានប្រភពពីវ៉ារីអកិសនីក៏នៅសល់ទឹកច្រើនយើងមានប្រភពផ្សេងផ្សេងទៀតដែលផលិតដោយជុំថ្មដោយពលិព្រះអាទិត្យនិងដោយការនាំចូលពីវៀតណាមពីថៃនិងពីឡាវហើយយើងក៏មានបំរុងអគ្គិសនីនៅជិតទីក្រុងព្រំពេញចំនួន400មេហ្គាវ៉ាត់ក៏ប៉ុន្តែរយៈពេលនៃការសាងសង់អាចនឹងត្រូវពន្យាពេលរហូតទៅដល់ខែមិថុនាទើបអាចសាងសង់រួចក៏ប៉ុន្តែតាមការអាងរបស់រដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលថាធានាថាភ្លើងរបស់យើងគឺមានប្រើគ្រប់គ្រាន់ដែលយើងយកពីប្រភពនេះប្រភពនោះរອບទាំងពេលដែលមានតម្រូវការចាំបាច់យើងអំពាវនាវឲ្យក្រុមហ៊ុនដែលមានអគ្គិសនីដែលមានម៉ាស៊ីនភ្លើងបច្ឆេះម៉ាស៊ីនភ្លើងផងដែរអានេះក្នុងករណីដែលចាំបាច់ទេហើយក៏យើងត្រូវធ្វើផែនការមួយទៀតតាមរយៈអាគារជាច្រើនដែលកំពុងសាងសង់នេះមិនទាន់បានមកចុះកិច្ចព្រមព្រៀងដើម្បីពុទ្ធពងអគ្គិសនីនៅឡើយទេដូច្នេះត្រូវតែឲ្យអ្នកដែលកសាងនៅកន្លែងណែនៅអគារទាំងនោះមកធ្វើផែនការផ្គត់ផ្គង់អគ្គិសនីជាមួយនឹងក្រុមហ៊ុនអគ្គិសនីកម្ពុជាទើបយើងអាចដឹងពីតម្រូវការឥឡូវនេះនៅពេលលោកយាយលោកតាភ្លើងរឿងវិញចេះពេលដែលក្តៅខ្លាំងមែនទែនអគ្គិសនីប្រើខ្លាំងណាស់រហូតដល់1800មេហ្គាវ៉ាត់ប៉ុន្តែនៅពេលខែលងាបែរជាធ្លាក់នៅត្រឹមតែ1600មេហ្គាវ៉ាត់ទេមេហ្គាវ៉ាត់ទេ
ក៏ប៉ុន្តែដោយសារតែអាគារវានីមិនទាន់បានភ្ជាប់គម្រោងប៉ាន់ស្មាននឹងឡើងទៅដល់2200មេហ្គាវ៉ាត2200មេហ្គាវ៉ាត់ឥឡូវនេះភូមិចំនួន93%ហើយដែលមានអគ្គិសនីទឹកដប់បណ្ដាញអគ្គិសនីទឹកដប់ខ្ញុំកាលាខ្ញុំបានអនុញ្ញាតឲ្យក្រុមហ៊ុនអគ្គិសនីកម្ពុជាប្រើប្រាស់នៅផលរបស់ខ្លួនចំនួន5ឆ្នាំទៀតដើម្បីតបណ្ដាញអគ្គិសនីឲ្យទៅដល់គ្រប់ភូមិនៅទូទាំងប្រទេស